សួស្តីទៅចំណោមគ្នាបង្ហាញគំរូរថយន្ត NX200T មួយគ្រឿងទៀតដំឡើងជាមួយនឹងម៉ូទ័រតិចក្តាប់អូតូសម្រាប់តិចរថយន្តរបស់តិចជន NX200T ឬក៏រថយន្ត NX350 ត្រជៀកនេះដែលមិនមានម៉ូទ័របត់អូតូបែបនេះទេនៅពេលដែលយើងចេញពីរថយន្តយើងចុចសោឡុកគឺវាធ្វើការបត់ចូលដោយអូតូតែម្ដងគឺយើងអាចធ្វើការដំឡើងបានគឺយើងដំឡើងម៉ូទ័រចូលក្នុងត្រជៀកនេះត្រជៀកស៊ីនរបស់យើងទាំងគូដដែលយើងធ្វើការដំឡើងម៉ូទ័រចូលនៅពេលដែលយើងភ្ជាប់ប្រព័ន្ធបញ្ជារួចរាល់ហើយយើងចេញពីរថយន្តគឺយើងចុចទៅលើ lock ចាក់ចេញពីរថយន្តវានឹងអូតូបិទដោយខ្លួនឯងជៀសវាងការប៉ះពាលខូចត្រជៀករថយន្តរបស់យើងពេលចតចោលហើយនៅពេលដែលយើងចូលរថយន្តយើង unlock វានឹងលាដោយខ្លួនឯងវិញតែម្ដងគឺអូតូម៉ាទិចគឺយើងអាចធ្វើការដំឡើងបានដែលពេញនិយមដូចជារថយន្ត NX200T នេះ NX350 NX300 NX400H រថយន្ត Highlander រថយន្ត Camry ពីជាច្រើនប្រភេទដែលយើងអាចធ្វើការដំឡើងម៉ូទ័រទៅជាអូតូនេះបានការដំឡើងម៉ូទ័រជាក្តាប់អូតូនៅលេងឡានមិនតែប៉ុណ្ណោះគឺយើងមានដំឡើងជាមួយនឹងការថែមជូនកងតាក់បញ្ជាពីខាងក្នុងរថយន្តនៅពេលដែលយើងធ្វើការបើកបររថយន្តហើយយើងចង់ធ្វើការបត់ត្រជៀកចូលគឺយើងអាចចុចបញ្ជាជាមួយនឹងកងតាក់នេះបាននៅពេលដែលយើងចុចបែបនេះវានឹងធ្វើការក្តាប់ត្រជៀកយើងចូលនៅពេលដែលយើងបើកបរយើងមិនចាំបាច់ចេញពីរថយន្តចុចនោះទេគឺយើងចុចបញ្ជាកងតាក់នេះវានឹងបត់ចូលបែបនេះហើយនៅពេលដែលយើងចង់លាវិញនៅពេលដែលយើងចូលចតហើយយើងលាវិញគឺយើងចុចបិទកុងតាក់នេះវិញវានឹងបញ្ជាបើកត្រជៀករថយន្តយើងវិញផងដែរដូច្នេះ NX200T គឺអាចដំឡើងជាមួយនឹងម៉ូទ័រជាក្តាប់បែបនេះបាននិងរថយន្តផ្សេងៗទៀតផងដែរព័ត៌មានបន្ថែមអាចតាមលេខទូរស័ព្ទនៅខាងលើផងដែរបាទអរគុណច្រើន